នុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមេរោគកំពុងផ្ទុះលឿនណាស់ក្រសួងសុខាភិបាលកម្ពុជាបង្ហាញប្រកាស6ចំណុចសម្រាប់ការពារខ្លួនពីជំងឺរលាកសួតថ្មីដែលកំពុងរាតត្បាតនៅប្រទេសចិននាពេលបច្ចុប្បន្ននេះយើងសង្កេតឃើញជំងឺរលាកសួតដែលកំពុងតែរាតត្បាតយ៉ាងខ្លាំងនៅក្នុងប្រទេសចិនបានរាតត្បាតដល់ប្រទេសនានាដូចជាប្រទេសថៃនិងកូរ៉េជាដើមហើយរហូតមកដល់ថ្ងៃទី21ខែមករាឆ្នាំ2020មានចំនួន222ករណីក្នុងនោះប្រទេសចិនមានចំនួន218ករណីនៅក្នុងទីក្រុងបាងកកប្រទេសថៃ2ករណីនិងនៅប្រទេសកូរ៉េខាងត្បូង1ករណីហើយករណីស្លាប់មាន4នាក់មាននៅក្នុងទីក្រុងវូហានខេត្តហូប៊ីប្រទេសចិនប៉ុណ្ណោះទោះបីជាបច្ចុប្បន្នកម្ពុជាមិនមានករណីជំងឺផ្ដាសាយកើតឡើងទៀតក៏ដោយពុំទាន់រកឃើញករណីជំងឺរលាកសួតប្រភេទថ្មីនេះក៏ដោយក៏បុគ្គលគ្រប់រូបត្រូវតែមានការប្រុងប្រយ័ត្នផ្ទាល់ខ្លួនក្នុងការការពារសុខភាពពីការឆ្លងជំងឺខាងលើនៃរដូវបុណ្យចូលឆ្នាំចិនខាងមុខដោយទី1គួរតែជៀសវាងការចូលទៅកន្លែងចិញ្ចឹមសត្វបើគ្មានភារកិច្ចឬប៉ះពាល់ផ្ទាល់ជាមួយសត្វនៅតាមកសិដ្ឋានចិញ្ចឹមសត្វនិងទីផ្សារបក្សីរស់ឬចូលកន្លែងសត្វតឃាតឬប៉ះពាល់ជាមួយផ្ទៃណាមួយដែលកខ្វក់ឬប្រឡាក់ដោយលាមកសត្វទី2ជៀសវាងប៉ះពាល់ជិតស្និទ្ធឬនៅទីផ្សារលក់គ្រឿងសមុទ្រហ៊ូណានឬទីផ្សារកសិដ្ឋានដែលមានសត្វរស់ឬសត្វព្រៃឬកន្លែងដែលគេដឹងថាមានវីរុសកំពុងចរាចរទី3ត្រូវលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូនិងទឹកស្អាតបន្ទាប់ពីការប៉ះពាល់សត្វឬវត្ថុផ្សេងៗដែលអាចជាប្រភពចម្លងរោគព្រមទាំងប្រកាន់ខ្ជាប់នៅការអនុវត្តអនាម័យនិងចំណីអាហារដែលមានសុខសុវត្ថិភាពល្អត្រូវចងចាំថាមិនអាចឆ្លងវីរុសផ្ដាសាយបាក់សីឬវីរុសរលាកសួតប្រភេទថ្មីនេះទេបើលោកអ្នកកាន់ឬបរិភោគបើសក់បាក់សីនិងសុតឬម្ហូបអាហារដែលចម្អិនបានល្អត្រឹមត្រូវទី4ជៀសវាងដាច់ខាតប៉ះពាល់ជិតស្និទ្ធជាមួយអ្នកមានជំងឺផ្លូវដង្ហើមទី5អ្នកមានរោគសញ្ញាជំងឺផ្លូវដង្ហើមស្រួយត្រូវខ្ចប់មាត់និងច្រមុះនៅពេលក្អកឬកណ្ដាស់ដោយកន្សែងឬក្រមាទី6បុគ្គលិកសុខាភិបាលដែលផ្ដល់ការថែទាំអ្នកជំងឺត្រូវប្រកាន់ខ្ជាប់នៅវិធានការបង្ការការចម្លងរោគក្នុងគ្រឹះស្ថានសុខាភិបាលឲ្យបានម៉ត់ចត់និងត្រឹមត្រូវដើម្បីជៀសវាងការឆ្លងជំងឺនេះមកកាន់បុគ្គលខ្លួនឯងប្រសិនបើសង្ស័យថាឆ្លងជំងឺរលាកសួតដោយវីរុសកូរ៉ូណាប្រភេទថ្មីដោយមានគ្រុនក្តៅ38អង្សាសេនិងមានរោគសញ្ញា1យ៉ាងតិចក្នុងចំណោមក្អកហូរសំបោរឈឺបំពង់កដង្ហើមខ្លីនិងពិបាកដកដង្ហើមនិងមានប្រវត្តិធ្វើដំណើរមកពីប្រទេសចិនដោយបានប៉ះពាល់ជាមួយអ្នកជំងឺផ្លូវដង្ហើមប៉ះពាល់ជាមួយសត្វឈឺក្នុងអំឡុង14ថ្ងៃមុនចេញរោគសញ្ញាឬដោយបានប៉ះពាល់ជាមួយអ្នកស្លាប់ដោយសារជំងឺផ្លូវដង្ហើមស្រួញស្រាវមិនដឹងអំពីអត្តសញ្ញាណប្រភេទមេរោគច្បាស់លាស់ត្រូវប្រញាប់រាយការណ៍ទៅលេខទូរស័ព្ទទាន់ហេតុការណ៍115ចា៎នេះគឺជាវិធីការពារខ្លួនដើម្បីកុំឲ្យឆ្លងមេរោគកូវីដ-ប្រភេទថ្មីដែលជាជំងឺសម្លាប់មនុស្សយ៉ាងលឿនជាទីបំផុតពិតជាការសាហាវខ្លាំងណាស់ដូច្នេះហើយសូមបងប្អូនរក្សាអនាម័យខ្លួនប្រាណចំណីអាហារ
ឲ្យបានខ្ពស់ដើម្បីជៀសវាងឆ្លងនៅជំងឺយ៉ាងកាចសាហាវនេះចា៎ហើយតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា